emoção. La Coxa Bamra Casemiro Banjeta, Cromatot Real Madrid, I mean Pilip Ching Cromatot Miku Manchester City, Nukron Capricot Ching TP, Pirwan Champion League, Lisa had Possum Kanmini. កីឡាករខ្សែបំរើកាស៊ីមីរ៉ូរបស់ក្រុមបាតតអត្រីសូរីម៉ាឌ្រីតបានចេញថាកាលេនៅក្នុងកីឡាឋានរបស់ក្រុមបាតតមីឃីវម៉ែនឆេស្ទ័រស៊ីធីដែលគ្មានអ្នកគ្រប់គ្រងចូលទស្សនាអាចជួយក្រុមម្ចាស់ជើងឯងឡាលីកាមួយនេះមានប្រៀបជាងនៅក្នុងការប្រកួតគ្រប់ខណ្ឌឆាមពីលីកជើងទី2របស់ពួកគេគូបញ្ជាក់ផងថាក្រុមបាតតអរីម៉ាឌ្រីតនឹងត្រូវធ្វើដំណើរទៅកាន់កីឡាឋានអ៊ីធីហឺតសម្រាប់ការប្រកួតជើងទី2វគ្គដែ
pi tu nuoi mon pe dai virus covid 19 ban rik ria da lang hai chana mai ba tu ba chi krom ba ton me kyu manchester city tu ban lat phol lo kal pi chin ti 1 ko doy pontai ke la ko casemiro ban bang han chumnuoi chet tha krom robos luk zinedine zidane tu ban atha prayo chran om pi ka leing nei knong ke la than dai khmien neak kom tro chou ruom tusna mon ta pno ke la ko casemiro ban thlaing prap te kan e-sport interactive tha បើគ្មានអ្នកគ្រប់គ្រងទេវានឹងខ្លាចជាការប្រកួតមួយផ្សេងទៀតវានឹងខ្លាចជាការប្រកួតដល់អូនឹងវាលំបាកសម្រាប់ក្រុមទាំងពីរប៉ុន្តែយើងគឺជាក្រុមរៀលម៉ាឌ្រីតហើយយើងដឹងថាយើងគឺមានឱកាសឆ្លងផុតដំណាក់កាលមួយនេះគេបានបន្តទៀតថាក្រុមបាតុនមែនឆេស្ទ័រស៊ីធីនឹងមិនមានអ្នកគ្រប់គ្រងរបស់ពួកគេនោះទេហើយវានឹងអាចជួយយើងបន្តិចប៉ុន្តែគេឡាកូគឺដូចគ្នាគ្រូបង្វឹកគឺដូចគ្នាហើយយើងទាំងអស់គ្នាដឹងថាកម
Emoção. ក្រុមបាល់ទាត់កំពុងធំអាស្ណូបានបង្ហាញអំពីជំរើសរបស់ពួកគេពីកីឡាករដែលត្រូវចុះហត្ថលេខាចូលរួមនៅក្នុងក្រុមរវាងកីឡាករវីលៀននិងកីឡាករហ្វីលីបកូទីញ៉ូក្រុមបាល់ទាត់កំពុងធំអាស្ណូបានធ្វើការសម្រេចចិត្តជ្រើសរើសយកកីឡាករវីលៀនជំនួសកីឡាករហ្វីលីបកូទីញ៉ូដែលបានរំពឹងថានឹងអាចចុះហត្ថលេខាលើកីឡាករខ្សែប្រយុទ្ធឆ្នាំរបស់ក្រុមបាល់ទាត់តៅឃ្យូឆែលស៊ីរំនេះនៅរដូវកាលដែលដូវកីឡាករនេះពេលខាង
ដែលបានរដូវកាលថ្មីបើទោះបីជាក្រុមរបស់គាត់ទើបតែទទួលបានភាពជោគជ្័យនៅក្នុងពេលវ៉ាន់អេហ្វអេខាប់នេះពេលថ្មីថ្មីនេះក៏ដោយជាសញ្ញាក្លឹបបាល់ទាត់កំពុងធំអាសណលត្រូវបានគេផ្តល់ជូនឱកាសក្នុងការចុះហត្ថលេខាលើកីឡាករហ្វីលីបកូទីញ៉ូនៅពេលដែលថ្លៃឈ្នួលដ៏ថ្លៃរបស់កីឡាកររំនេះបានធ្វើឲ្យក្រុមបាសេឡូណាហាក់អស់សង្ឃឹមក្នុងការស្វែងរកក្លឹបដើម្បីចុះហត្ថលេខាយកគេទៅចូលរួម ប៉ុន្តែទោះជាយ៉ាងណាបាយយន្តតាមរបាយការណ៍ពីសាព័ត៌មានដេម៉ៃរ៉ាបានឲ្យដឹងថាក្រុមបាល់ទាត់កំពុងធំអាសណលបានបដិសេធឱកាសក្នុងការចុះហត្ថលេខានឹងយកកីឡាករហ្វីលីបកូទីញ៉ូឬសូម្បីតែលក្ខខណ្ឌខ្ចីជាងសម្រាប់រដូវកាលនេះព្រោះពួកគេកំពុងសម្លឹងឃើញកីឡាករវីលៀនមកជំនួសវិញមិនតែប៉ុណ្ណោះកីឡាករវីលៀនគឺជាជម្រើសមួយរូបដែលមានតម្លៃថោកជាងគេនៅក្នុងចំណោមអ្នកទាំងពីរខណៈដែលគ្រូបង្វឹកលូមីហ្គែល
បាត់ឈ្មោះកីឡាករខ្សែប្រយុទ្ធ Garrett Bale និងកីឡាករខ្សែបម្រើម្នាក់នៅក្នុងបញ្ជីឈ្មោះកីឡាកររបស់ក្រុមបាទរ Real Madrid ដែលត្រៀមប្រកួតទៅនឹងក្រុមបាទ Mikhail Manchester City កីឡាករខ្សែប្រយុទ្ធ Garrett Bale មានឈ្មោះនៅក្នុងបញ្ជីកីឡាកររបស់ក្រុមបាទរ Real Madrid ដែលត្រូវធ្វើដំណើរទៅចូលរួមការប្រកួតគ្រប់ខណ្ឌ Champions League ទៅនឹងក្រុមបាទ Mikhail Manchester City នារដូវថ្ងៃសុក្រនេះនោះទេទំនាក់ទំនងរវាងកីឡាករសញ្ជាតិវ៉េរ៉ូនីសជាមួយនឹងអ្នកចាត់ការក្លឹបលូសិនឌីនស៊ីដានហាក់មានភាពល្អកកនឹងគ្នាដែលរូបគេមិនបានចូលរួមលេងនៅលើទីលានប្រកួតចាប់តាំងពីថ្ងៃទី24ខែមិថុនាមកម្ល៉េះដែលឡែកកីឡាករខ្សែបម្រើជេមរ៉ូឌ្រីហ្គេសក៏មិនត្រូវបានកោះហៅទៅចូលរួមការប្រកួតនេះផងដែរប៉ុន្តែផ្ទុយទៅវិញកីឡាករខ្សែកាពីសេជីអូរ៉ាម៉ូសដែលរងពីនៃនៅពេលដែលទទួលបានកាតក្រហមកាលពីប្រកួតជើងទី1មានឈ្មោះនៅក្នុងបញ្ជីមួយនេះកីឡាកររបស់ក្រុមបាទរ៉ាល់ម៉ាឌ្រីដដែលត្រូវបានកោះហៅសម្រាប់ចូលរួមការប្រកួតទៅនឹងក្រុមបាទមីឃូមែនឆេស្ទ័រស៊ីធីមានដូចជាអ្នកចាំទីកីឡាករថេបាត់កូតូអាផុនអារ៉េឡានិងឌីអាហ្គោអាល់ទូបខ្សែការពីមានកីឡាករដេនីកាវ៉ាហាអ៊ីដែលមីលីតៅសេជីអូរ៉ាម៉ូសរ៉ាហ្វាអែលវ៉ារ៉ាន
Nacho, Marcelo, Fulan Mondi, Xavi Hernandez, Xabamra Min Kelaku, Tony Groo, Luka Modric, Casemiro, Fred Valverde, Nung Isco, Xabriot Min Kelaku, Eden Hazard, Karim Benzema, Luka Vasquez, Luka Jovic, Marco Asensio, Brahim Dai, Vinicius Jr., and Rodrigo Gus. ក្រុមថាក្រុមដែលឈ្នះជើងឯកក្របខណ្ឌយូរ៉ូប៉ាលីកនៅរដូវកាលនេះទទួលបានប្រាក់រង្វាន់ចំនួន មិនខុសពីក្របខណ្ឌឆាមប្រលីកនោះទេប្រាក់រង្វាន់នៅក្នុងក្របខណ្ឌយូរ៉ូប៉ាលីកត្រូវបានបែងចែកអាស្រ័យទៅនឹងការចូលរួមរបស់ក្រុមនីមួយៗនៅក្នុងព្រឹត្តិការណ៍ដែលមានន័យថាក្រុមណាដែលលទ្ធកម្មដកវគ្គកាន់តែខ្ពស់ប្រាក់រង្វាន់ដែលពួកគេនឹងទទួលបានគឺកាន់តែច្រើនផងដែរនោះសម្រាប់រដូវកាលឆ្នាំ2016-2017ក្រុមដែលខ្លាចជាម្ចាស់ជើងឯកក្របខណ្ឌយូរ៉ូប៉ាលីកនឹងទទួលបានប្រមាណ 2,000,000 euro ដែលស្មើនឹង$10,000,000ហើយក្រុមដែលជើងដែលឈ្នះជើងឯករងនឹងទទួលបានប្រមាណ4,750,000 euro ដែលស្មើនឹង$5,000,000ជំនួយឯក្រុមដែរចូលរួមការប្រកួតនៅក្នុងវគ្គជ័យពូលនឹងទទួលបានប្រមាណពីក្បៀសការ10,000,000 euro ហើយការបញ្ចប់លទ្ធផលត្រឹមស្មើគ្នាពួកគេនឹងទទួលបានប្រមាណ$10,000,000ក្រុមដែលឈរនៅកំពូលតារាងវគ្គជ័យពូលនឹងទទួលបានមួយលានអឺរ៉ូហើយក្រុមដែលលេខ2នៅក្នុងវគ្គជ័យពូលទទួលបាន$500,000 ក្រុមដែលឡើងទៅដល់វគ្គ knockout សម្រាប់ព្រឹត្តិការណ៍ប្រកួតមួយនេះនឹងទទួលបានប្រមាណ $500,000 សម្រាប់វគ្គ32ក្រុមចុងក្រោយ $1,000,000 សម្រាប់វគ្ក 16 ក្រុមចុងក្រោយ $1,500,000 សម្រាប់វគ្ក 8 ក្រុមចុងក្រោយ ហើយបើឡើងទៅដល់វគ្គពាក់កណ្ដាលប្រៃព្រាត់ពួកគេនឹងទទួលបានចំនួន $2,400,000 សូមអរគុណបងប្អូនដែលបានទស្សនានៅវីដេអូរបស់យើងប្រសិនបើមានកំហុសខុសឆ្គងនៅក្នុងការអានអត្ថបទព័ត៌មានកីឡាទាំងអស់នេះនៅត្រង់ចំណុចណានោះក៏សូមមេត្តាអធិស្ឋានផងដែរជាចុងក្រោយក៏សូមបងប្អូនកុំភ្លេចជួយ click នៅលើពាក្យ Subscribe ក៏ដូចជាដែលរំកណ្ដឹងផងដែរដើម្បីទទួលបាននូវវីដេអូអត្ថបទព័ត៌មានកីឡាថ្មីៗបន្ថែមទៀតជារៀងរាល់ថ្ងៃអំពីឆានែល YouTube របស់យើងខ្ញុំសូមអរគុណសូមគោរពលាជួបគ្នានៅវីដេអូក្រោយ